បាទសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំសូមបង្ហាញរូបមន្ត Vlog App ថាតើរូបមន្ត Vlog App នៅក្នុងកម្មវិធី Microsoft Excel យើងប្រើប្រាស់វាបែបម៉េចហើយថាតើវាមានអត្ថប្រយោជន៍អ្វីខ្លះឥឡូវខ្ញុំមាន Microsoft Excel រួចហើយហើយយើងនឹងចូលទៅមើលទាំងអស់គ្នាថាតើវាប្រើប្រាស់យ៉ាងម៉េចហើយអត្ថប្រយោជន៍វាអ្វីខ្លះអូខេឥឡូវនៅក្នុងនេះExcel ចង្រូបមន្តទូទៅវាគឺ VLOOKUP VLOOKUP Volume Table Array Column Index ហើយនឹង Range Lookup អូខេខ្ញុំអាច copy រូបមន្តនេះខ្ញុំ click មកនាំមកកាន់ផ្នែកហ្នឹងចឹងខ្ញុំអាច paste នៅខាងនេះដើម្បីគ្រាន់តែទុកមើលអូខេឥឡូវឧទាហរណ៍ថានៅទីនេះខ្ញុំមានតារាងទិន្នន័យបែបនេះអញ្ចឹងឧទាហរណ៍ខ្ញុំមានបន្ទុកបែបនេះបន្ទុកសរុបទាំងអស់100ណាអូខេអញ្ចឹងយើងចង់ដឹងថាគាត់បាននិទេសអ្វីខ្លះអញ្ចឹងពីមុនអ្នកតែងតែកំណត់ប្រើរូបមន្ត if យើងសរសេរ if ឧទាហរណ៍ថានៅយើង define ចុះ zone ពី zone ទៅដល់ក្រោម50គឺយើងបាន f ពី50ទៅ59 6នេះគឺបាន A អញ្ចឹងបន្តហូរហែពី90ទៅ100គឺបាន A អញ្ចឹងតើអញ្ចឹងនៅទីនោះយើងតែងតែប្រើរូបមន្ត if សួរ if ធំជាងប៉ុណ្ណេះនៅចន្លោះប៉ុណ្ណេះប៉ុណ្ណេះអញ្ចឹងខ្ញុំបានដាក់ link នៅ description នេះអាចយើងអាចប្រើរូបមន្ត if បានផងដែរតែនៅទីនេះគឺខ្ញុំសូមបង្ហាញរូបមន្តការប្រើប្រាស់រូបមន្ត VLOOKUP ម្ដងវិញថាតើវាមានលក្ខណៈស្រួលឬក៏លំបាកអ្វីជាងរូបមន្ត ifអូខេឥឡូវយើងធ្វើការគិតនេះទាំងអស់គ្នាអញ្ចឹងយើងនៅទីនេះគឺតារាង reference របស់ខ្ញុំគឺ array របស់ខ្ញុំកំណត់បែបហ្នឹងមានពី0ទៅ 49.99 ហ្នឹងគឺបាន f ហើយពី50ទៅ 59.99 ហ្នឹងគឺបាន e អញ្ចឹងទៅអញ្ចឹងរហូតដល់90ទៅ100ហ្មងគឺយើងបាន A អញ្ចឹងនៅទីនេះយើងអាចសេស្មា V lookup អញ្ចឹងអ្នកចុច tab មកវាបង្ហាញនៅទីនេះអញ្ចឹង volume របស់យើងអីគេគឺ volume របស់យើងគឺតម្លៃ total សរុបបន្ទុកម្នាក់ហ្នឹងហើយ volume array ជាងកាលណា array គឺតម្លៃច្រើនហើយនៅទីនេះគឺ array យើងមាន2តម្លៃជាងតម្លៃ2នេះនេះយើង select ពីមកអូខេអញ្ចឹងវាចេញពីនៅទីនេះពី K3 រហូតដល់ L8 អញ្ចឹងវាយកមកជើងបែបនេះអញ្ចឹងនៅទីនឹងយើងបានបែបហ្នឹង column index column index នេះគឺយើងចង់បង្ហាញអ្វីជាលទ្ធផលអញ្ចឹងគឺលទ្ធផលយកចេញមកពី reference list នេះអញ្ចឹងកាលណាយើងដាក់លេខ1គឺវាបង្ហាញផ្នែកខាងនេះតម្លៃផ្នែកខាងនេះតែបើយើងដាក់លេខ2គឺបម្លែង column លេខ2ខាងនេះគឺវាបង្ហាញកាលណានៅចន្លោះនេះគឺវាបង្ហាញប៉ុណ្ណេះហើយហូហែអញ្ចឹងយើងដាក់លេខ2ហើយ range lookup អញ្ចឹង range lookup គឺយើងក៏មានពី option ដែរគឺយើងមាន approximate ហើយនឹង
Exactly. ចំណុចនេះខ្ញុំបង្ហាញនៅ approximate ចឹងយើង say true ណាឬក៏អ្នកនរគ្នា click ចឹងខ្ញុំ enter ចឹងគាត់បាន F ដោយសារគាត់បាន0ចំណុចនេះយើងអាចអូសមកអូមានបញ្ហាដោយសារនៅទីនេះគឺយើងមើលកាលណាយើង double click យើងឃើញថាវាយកតម្លៃពីនេះមកនេះចុច escape ចឹង double click មកពីនេះមកនេះអញ្ចឹងនៅទីនេះអត់មានតម្លៃអញ្ចឹងមានន័យថាវាអត់ថេរអញ្ចឹងនៅទីនេះគឺអ្នកទាំងអស់គ្នាចុច F4 លើ keyboard អញ្ចឹងមានន័យធ្វើការ lock វាឲ្យជាប់អញ្ចឹងរាល់ពេលគឺដល់ពេលដែលខ្ញុំអូសមកវានឹងយកតម្លៃតែម្ដងអញ្ចឹងយើងឃើញកៅ8 A រកខ្ញុំដាក់កៅគុតគុតក៏បាន A ដែរ30នេះកាក់ណៃយើងដាក់ approximate យើងប្រើ true មានន័យ approximate មានន័យចន្លោះពី0ទៅដល់59តែបើយើងប្រើរូបមន្តនឹងដែរតែយើងអត់ប្រើ approximate យើងណា we lock up បើយើងយក exactly វិញនៃតម្លៃនេះមែនអរេគឺអរេនៅទីនេះហើយយើង lock វាយើងចុច F4 comma អ្វីដែលយើងចង់បង្ហាញគឺ column ទី2គឺយើងលេខ2គឺយើងតែទាញចេញមកពី array នេះគឺ approximate គឺយក exactly ចឹងគឺ false ចឹងមានន័យថាម៉េចមានន័យថាលុះត្រាតែតម្លៃនឹងដូចនៅទីនេះតែម្ដងគឺបានវាបង្ហាញនៅផ្នែកខាងស្ដាំនេះចឹងអានឹង0គឺដូចហ្នឹងតែបើយើងអូសមកនៅទីនេះអានេះកាប់សាប់វា exactly នៅនេះវារកឃើញចឹងនៅទីនេះអត់មានចឹងនេះជាការប្រើប្រាស់រូបមន្តបែបហ្នឹងតែឧទាហរណ៍ថានៅទីនេះចុះខ្ញុំសូមក្រាបបង្តម្លៃទេបន្តខ្ញុំមាន1 2 3អីចឹងទៅខ្ញុំអូសវាមកអូខេដល់10ចុះអញ្ចឹងនៅទីនេះខ្ញុំមានតម្លៃ1 2 3ដូចគ្នាចឹងទៅនេះនៅនេះគឺកាលណាកណាបាន10ខ្ញុំដាក់ A ហើយចឹងទៅអានេះF ហើយចឹងទៅណាឥឡូវពេលនេះមកដល់នេះគឺ F ហើយចឹងទៅE D C B ហើយចឹងទៅចឹងយើងអាចរក reference ដោយប្រើv lookup ហ្នឹងចឹង value គឺទីនេះហើយតម្លៃ reference tab value វិញគឺនៅទីនេះហើយយើងចុច F4 lock v ហើយយើងបង្ហាញ column ទី2 approximate គឺយើងយក exactly គឺយើងយក false approximate នៅ click for អូខេអញ្ចឹងកាលណាវាដូចខាងនេះចំបានវាបង្ហាញតម្លៃអញ្ចឹងនៅទីនេះគឺ
បែបហ្នឹងអញ្ចឹងអានេះការអាយើងប្រើ approximate fall តែ automatic គឺប្រសិនបើយើងអត់ដាក់ដោយសារនៅនេះគឺវាបាត់មួយចកគ្នាអញ្ចឹងមានន័យថា optional អញ្ចឹងកាលណាយើងអត់ដាក់គឺវា true automatic ហើយអញ្ចឹងឧទាហរណ៍នៅទីចុះខ្ញុំអត់ដាក់ true វិញតែ automatic គឺវាយក true តែម្ដងកាលណាខ្ញុំអូមមកគឺបែបហ្នឹងអញ្ចឹងអានេះយើងប្រើប្រាស់ជាលក្ខណៈតម្លាយបែបនេះឬក៏ជាលក្ខណៈរែងនៅចន្លោះណាមួយតែអានេះគឺយើងយក exactly អត់មាននៅចន្លោះទេអូខេឥឡូវឧទាហរណ៍ថាប្រាក់ខែចុះអញ្ចឹងយើងចង់ដឹងថាប្រមាណភាគគាត់បានប្រាក់នៅចន្លោះណាប្រមាណភាគរយប្រមាណភាគរយអញ្ចឹងនៅទីនេះយើងដឹងថាកាលណាគាត់មានប្រាក់ខែបើភាគរយបងពុន0ពីនេះមកចន្លោះមក200យើង1%អីយ៉ាងហូហែមកអញ្ចឹងឧទាហរណ៍នៅនេះខ្ញុំ random តម្លៃចុះយើង intern បាន70អីចឹងតើនេះបាន800គាត់បាន400 5គាត់បានលើកៅអីចឹងតើចឹងចង់រកថាតើគាត់ត្រូវបងពុនបានមកម្នាក់ម្នាក់ចឹងយើងប្រើរូបមុន vlog up បានណាយើងអត់ចាំប្រើ if ក៏បានដែរករណីលក្ខខណ្ឌចឹងគឺយើងសរសេរ if អត់ការទេចឹង value គឺនៅទីនេះហើយ table array របស់យើងគឺនៅទីនេះយើង select ចឹងហើយយើងចុច F4 ហើយយើងចង់បង្ហាញតម្លៃប្រមាណភាគរយគឺយើងចង់បង្ហាញផ្នែកភាគរយចឹងយើង column លេខ2ចឹងយើងអាចបិទមួយចំវិញបានអូខេអញ្ចឹងនៅនេះជាភាគរយអញ្ចឹងវាចេញបែបនេះអញ្ចឹងយើងអាចformat វាជា percentage ណ៎អញ្ចឹងវានឹងចាប់យកតម្លៃនៅទីនេះមកតែម្ដងអញ្ចឹងនៅពេលហ្នឹងអ្នកអាចធ្វើការគុណថាគាត់ត្រូវបងពុនប្រមាណអញ្ចឹងទៅយើងធ្វើការគុណហ្នឹងឲ្យគុណជាមួយនឹងយើងពុនគាត់ត្រូវបងអញ្ចឹងអ្នកនេះគឺ4ដុល្លារអញ្ចឹងទៅហើយនឹងក៏19អីចឹងតែអញ្ចឹងអានេះយើងអាចកណេរោការបងពួនមុនគាត់បានតែម្ដងហើយយើងប្រើ vlog app អូខេសង្ឃឹមថាអ្នកទាំងអស់គ្នាបានរៀនអ្វីថ្មីពីវីដេអូមួយនេះហើយប្រសិនបើអ្នកទាំងអស់គ្នាចង់មើលវីដេអូបន្ថែមអាចចូលទៅកាន់ link description ឬក៏ចូលទៅកាន់ channel រៀន computer 101តែម្ដងតែអ្នកទាំងអស់គ្នាអាចមើលវីដេអូទាក់ទង Microsoft Excel Microsoft Word Microsoft PowerPointជាមួយនឹងកុំព្យូទ័រធីមិនត្រិកផងដែរហើយប្រសិនបើអ្នកទាំងអស់គ្នាមិនទាន់បាន Subscribe សូមជួយធ្វើការ Subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីពីជាងកុំព្យូទ័រ101ជាសំណួរប្រសិនបើអ្នកទាំងអស់គ្នាត្រូវបានគណនា row ឲ្យ row តម្លៃជាលក្ខណៈនៅចន្លោះណាមួយឬក៏ជាចំណាត់ថ្នាក់ជាទូទៅអ្នកប្រើរូបមន្តអីគេអូខេហើយប្រសិនបើអ្នកទាំងអស់គ្នាជួយចិត្តវីដេអូនេះសូមជួយធ្វើ Like ហើយនឹងជួយសៀមមួយផងបាទអរគុណច្រើន